Welcome back everyone to our new videos. So today we should learn about the short word. In English is the short word. សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនពីមេរៀនថ្មីហើយមេរៀនរបស់យើងគឺយើងហៅថាពាក្យកាត់ដែលពួកយើងធ្លាប់បានជួបហើយអ្នកទាំងអស់គ្នាធ្លាប់បានឃើញនៅក្នុង social media ហើយអ្នកទាំងអស់គ្នាធ្លាប់បានសរសេរទៅកាន់មិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នានឹងនៅក្នុង chat អញ្ចឹងអឺពាក្យមួយចំនួនអ្នកទាំងអស់គ្នាធ្លាប់បានសរសេរធ្លាប់បានឃើញក៏ប៉ុន្តែយើងអត់ដឹងថាពាក្យហ្នឹងមានអត្ថន័យដូចម្ដេចណាហើយពាក្យពេញរបស់ពាក្យដែល2ម៉ាត់3ម៉ាត់ហ្នឹងគឺមានអត្ថន័យដូចម្ដេចអញ្ចឹងអ្នកទាំងអស់គ្នាតោះទស្សនាវីដេអូទាំងអស់គ្នាគឺពាក្យ HM ពាក្យ HM គឺជាពាក្យកាត់ណា HM អញ្ចឹងតើពាក្យ H នេះគឺចេញមកពីអីគេហើយ M នេះពាក្យពេញរបស់ M នេះគឺអីគេណាអញ្ចឹង HM តោះក្រឡេកមើលខាងលើទាំងអស់គ្នាគឺ HM គឺមានន័យថា homework H home W work homework គឺការផ្ទះ okay JK JK តើពាក្យ J នេះបានមកពីណាហើយ K នេះបានមកពីណាអញ្ចឹងអ្នកទាំងអស់គ្នាធ្លាប់សរសេរអ្នកខ្លះធ្លាប់សរសេរទៅកាន់មិត្តភក្តិអ្នកទាំងអស់គ្នាគឺ JK ពាក្យកាត់ក៏ប៉ុន្តែយកអត់ដឹងទេថាពាក្យថា JK នេះមានន័យថាម៉េចហើយពាក្យពេញយ៉ាងម៉េចអញ្ចឹងពាក្យថា JK J just K kidding just kidding okay just kidding មានន័យថាគ្រាន់តែនិយាយលេងលេងទេ okay មួយទៀត number 3 WC ពាក្យ WC នេះគឺសង្ឃឹមថាទាំងអស់គ្នាគឺជួបជាប្រចាំថ្ងៃមកទៅណាបើអោះទៅ WC បន្តិច okay យើងធ្លាប់តែប្រើពាក្យថា WC WC តើពាក្យ WC ហ្នឹងបានមកពីណាអញ្ចឹងពាក្យថា W គឺ what water ណា water and C close អញ្ចឹង water close water close កន្លែងនេះគឺគេសេចក្តីបានសេចក្តីថាបន្ទប់ទឹក okay បន្ទប់ទឹកកន្លែងមួយដែលយើងសម្រាលខ្លួន okay អញ្ចឹង WC បន្ទប់ទឹក OMG អ្នកទាំងអស់គ្នាធ្លាប់បានឃើញពាក្យថា OMG O ចេញពីពាក្យថា O M ចេញពីពាក្យថា my G ចេញពីពាក្យថា God អញ្ចឹងអត្ថន័យរបស់វាគឺ oh my god okay oh my god oh my god you are so cute okay ពុទ្ធោព្រះអើយអ្នកស្អាតណា okay អញ្ចឹង oh my god ពុទ្ធោព្រះអើយ BF អញ្ចឹងមានតែពាក្យពីរម៉ាត់ B គឺពាក្យថា boy F គឺ friend អញ្ចឹងពាក្យថា BF គឺមានអត្ថន័យថា boy boyfriends number 6 okay number 6 BTW តើពាក្យថា BTW នេះចេញមកពីណា okay ពាក្យថា B buy ពាក្យថា T the okay W is the word way by the way okay by the way គឺនៅតាមផ្លូវ okay number 7 number 7 is I D K អញ្ចឹង3ពាក្យតើពាក្យថា I នេះចេញមកពីណា D ចេញមកពីណាហើយនឹង K ចេញមកពីណា okay ពាក្យថា I គឺ letter I D ចេញពីពាក្យថា down ឬក៏ do not okay ពាក្យថា K ពាក្យថា K ចេញមកពីពាក្យថា no I don't know I don't know ខ្ញុំមិនដឹងមិនដឹងទេ។